ទូរស័ព្ទអីគឺយើង connect បានទៀតតែមែនទេបងប្អូនអូខេបាទសួស្តីអតិថិជន KLC ទាំងអស់គ្នាបាទឥឡូវយើងមកនេះចូលថ្មីបងប្អូនណាមកថ្មី model X16H របស់ Hyperco ដែលឡាននេះកែ1លើ16បងប្អូនបាទទំហំ1លើ16យើងបានជាមាន accessory បាទយើងមានកលេដែកបងប្អូនបាទបានកលេដែកបងប្អូនបាទជាបានកលេបានប៉ងហើយត្រៃសាប់កដាលក៏ដែកបូមបាទបូមយើងបានបូមអាលុយមីញ៉ូមដែកដែរបងប្អូនបាទអូខេតើខាងនេះគឺខ្ញុំមក unbox បាទខ្ញុំមក unbox ឡាន Hyperco នេះតើរូបរាងវាស្រស់ស្អាតយ៉ាងណាហើយវាមានទូនីតិវាមានមុខងារអីគេខ្លះអូខេតាមដានខ្ញុំទាំងអស់គ្នាបាទអូខេនេះបើកមកយើងមានសភៅបាទសភៅ manual មួយហើយឡានអូខេអូឡាននេះអីមែនទេមុតថ្មីបងប្អូនមុតថ្មីរឿងថ្មីក៏ស្អាតតាមហ្នឹងដែរបងប្អូនអូខេមុខបាទមុខអីមែនទេពីលើមុនឡាននេះយើងអត់ប្រើខ្ទាស់ដូចឡានមុនទេបាទយើងប្រើកាច់បើកក្រោយអូខេឥឡូវយើងទុកម្លាយសិនយើងមើលមានអីគេខ្លះនេះយើងសម្រាប់ដាក់ទូរស័ព្ទបងប្អូនយើងដាក់ទូរស័ព្ទក្នុងដៃអីទៀតទូរវិសបងប្អូនទិញមួយឈុតទៅយើងបានទូរវិសមួយបានសោដោះកង់ហើយនឹង USB តែ USB សាកថ្មអានេះកង់រត់ពីក្រោយបងប្អូនកង់រត់ពីក្រោយយើងសម្រាប់ចាប់ដាក់ខាងហ្នឹងអូខេមុតថ្មីតេលីនេះធំបាទធំស្អាតមាន option ច្រើនអូខេតោះឥឡូវយើង3ហ្នឹងតើឥឡូវយើងបើកមើលឡានកន្លែងនេះគឺអត់មានខ្ទាស់អីច្រើនទេអត់មានញញ៉ៃទេគឺយើងកាច់ខាងក្រោយនេះយើងកាច់វាមកយើងទាញវាមកគឺយើងអាចបើកគម្របបានអូខេគម្របខាងក្នុងបាទមុខអីមែនទេបងប្អូនបាទសម្បកនេះគេធ្វើមកតុនបងប្អូនតុនចេះទៅយើងបើកលឿនបុកអីក៏អត់ងាយបែកបាក់បងប្អូនគ្រឿងក្នុងបងប្អូនថ្មយើងបាន1050 មីលីអាំពែនឹងប្រើថ្ម 7.4 វ៉ុលបងប្អូនគ្រឿងខាងក្នុងបងប្អូនគ្រឿងខាងក្នុងគឺគ្រឿងប្រភេទហ្នឹង receiver យើងប្រើខ្សែ3ស្រាប់បងប្អូនអាច upgrade ដាក់ដែកបានបាទយើងដាក់សវកដែកបានយើងមានmotor គេមានកង្ហារស្អំស្រាប់បងប្អូនហើយនឹងមាន GPS យើងសម្រាប់ភ្ជាប់ជាមួយនឹងទូរស័ព្ទអូខេភ្ជាប់មួយនឹងទូរស័ព្ទនិង motor បងប្អូន motor ឡាននេះបាន3កៅ motor 3កៅដែលអាចរត់ល្បឿនបាន top speed បាន40 km ក្នុង1ម៉ោងបងប្អូនហើយកន្លែងដាក់ថ្មគឺស្រួលមែនទេបងប្អូនកន្លែងដាក់ថ្មវាតូចទេតែបើសិនបងប្អូនចង់ទិញថ្មធំថែមអាចដាក់ថ្មថែមបានអូខេបងប្អូនអាចដាក់ទិញថ្មថែមធំបានហើយនឹងឡាននេះយើងបានប៉ងដែកបងប្អូនប៉ងដែកហើយនឹងកលេដែកប៉ងដែកកលេដែកហើយនឹងបូមប្រើបូមអាលុយមីញ៉ូមប្រើប្រភេទបូមអាលុយមីញ៉ូមបាទបូមប្រេងបាទយើងប្រើបូមប្រេងអាលុយមីញ៉ូមគឺលេងធន់បងប្អូននឹងបាតខាងក្រោមបាទបាតខាងក្រោមឡានគឺធន់យើងមើលទៅបាទគឺឡាននេះយើងមើលទៅគឺមើលមែនទែនធន់មែនទែនបាទរៀងរចនាសម្ព័ន្ធមកគឺស្អាតបាទឥឡូវយើងសាកមើលតេស្តទាំងអស់គ្នាបាទសម្រាប់បងប្អូនគាត់ដាក់ថ្មបងប្អូនបាទដល់ថ្មចូលហើយកន្លែងបើកឡានគឺនៅលើនេះចុចហូននៅលើថ្មជាប់ឲ្យភ្លើងលោតគ្រប់4ហ្នឹងបងប្អូនបលេងទៅគឺបើកគឺឡានហ្នឹងគឺបើកភ្លើងអូតូម្ដងតលេយើងបើកតលេនេះមកយើងប្រើ servo smooth មែនទេបងប្អូនឡាននេះលឿនបាទលឿនសេរីយឺតលឿនយើងតម្រឹមចកូតយើងតម្រឹមចកូតឆ្វេងស្ដាំនេះយើងឲ្យចកូតស៊ីខ្លាំងស៊ីតិចបាទនេះយើងreverse លឿនចុចទៅមុខបែរជាក្រោយទៅមុខខាងនេះយើង reverse ចកូតបាទច
chỉ cột chuối tao sẽ đám được chuối ok dương chạy tê lế dương chia bật bạc lương bàn dương chia bật bạc lương pha một người bàn anh ấy cứ nghi sưu mình tên bằng phone mơ pe lên chết ọt mó vì miền buồn cam chẳng thầm mò bánh cam thì buồn chẳng pe bằng phone lên chết ọt mó sau mà cam ấy bằng phone này đỏ xạ bàn anh người ta sinh nhà về mò chết ọt hàng phone và buồn cam pin sọ máu sau mà cam ấy bằng phone này ọt mó bằng phone này đỏ bàn dừng đằng thả mò dừng ọt ok bằng phone là lấy nhom prapi bị download app bà dừng bị download app nó không tủ sập đai tiếng Android tiếng iOS bà tiếng tủ sập iPhone tiếng Android nắng dừng download app dừng vô một shop cho mùi năng ở chip Airline bà dừng nghĩ xui dừng bị chia bật bạc lưng dừng ai bị chia năng lượng tủ sập ban bây dừng bị chia tới dừng mơ chùm nôn ở là bướnประมาณกิโลเมตรnó lơ tủ sập bàn chẳng đâu lơ cây bằng phone tính tới nó lơ cây năng vì miếng QR codeសម្រាប់ scan មាន QR code សម្រាប់ scan ហ្នឹងអញ្ចឹងបងប្អូនគ្រាន់តែបើកកាមេរ៉ាបងប្អូនយើងគ្រាន់តែបើកកាមេរ៉ាទូរស័ព្ទយើងធម្មតាមកហើយយើងដាក់ scan បាទយើងដាក់ scan កាមេរ៉ាឲ្យចំបាទឲ្យចំបើសិននេះទូរស័ព្ទបងប្អូន iOS យើងដាក់ឲ្យចំ iOS មកហើយបើ App Store យើងដាក់ឲ្យចំ Apple យើងដាក់ឲ្យចំ App Store មកអូខេចឹងពេលបងប្អូន scan វាចេញបាទវាចេញបែបហ្នឹងវាចេញ app ហ្នឹងឈ្មោះ Hyperware ចឹងបន្ទាប់មកបងប្អូនចុច download បាទបងប្អូនចុច download មកពេលណាដែលបងប្អូន download ពេញយើងមកតម្លៃអស់គ្នាបងប្អូនយើងតម្លៃយើងនឹង set up អស់គ្នាអូខេបងចុច open មកចេញមកបែបហ្នឹងបងប្អូនហ្នឹងចេញមកបែបហ្នឹងអញ្ចឹងពេលណាដែលចេញមកអញ្ចឹងបងប្អូនវាចេញមកបែបហ្នឹងយើងឡូមកអូខេហ្នឹងបែបហ្នឹងនេះយើងតែទូរស័ព្ទយើងត្រូវបើក Bluetoothពេលបងប្អូនបើកភ្លាមបាទពេលបងប្អូនបើកភ្លាមយើងចេញអញ្ចឹងហើយបន្ទាប់មកបងប្អូនចុចកន្លែងរូប Bluetooth បងប្អូនចុចកន្លែងរូប Bluetooth ហ្នឹងមកហើយបងប្អូនចុចកន្លែង scan នេះពេលណាដែលមានឈ្មោះបាទដែលមានឈ្មោះក្រោមនេះយើងចុចទៅវា load connect បាទ load connect នេះមានថាភ្ជាប់បាទភ្ជាប់រួចបានភ្ជាប់រួចរាល់អញ្ចឹងបងប្អូនអាចឆែកមើលបានបាទឃើញទេពេលយើងបញ្ជានៅលើ tele ស្ដាំវាលោតទៅស្ដាំឆ្វេងលោតឆ្វេងចកោតបាទឆ្វេងស្ដាំតើមកបងប្អូនអាចបិទបើកភ្លើងបងប្អូនបាទបិទបើកភ្លើងនៅលើហ្នឹងបាននៅលើហ្នឹងក៏បានបាទហើយយើងភ្លើងនេះអាចបិទបើកនៅលើ tele ហ្នឹងក៏បានដែរតើមកបងប្អូនមើលយើងបញ្ជាបាទអាលេខធំនេះគឺជាចំនួនគេដែលយើងពេលណាចុចចាំវាឡើងទៅចោលបាទចំនួនល្បឿនគីឡូម៉ែត្រក្នុង1ម៉ោងគឺនៅលើនេះបងប្អូនបាទគឺនៅលើនេះពេលណាយើងដាក់នឹងដីវារត់បាន GPS វារត់បាទ GPS វារត់អូខេវីដេអូហ្នឹងឥឡូវខ្ញុំបង្ហាញតែប៉ុណ្្នឹងសិនទេបងប្អូនបាទខ្ញុំបង្ហាញតែប៉ុណ្្នឹងសិនទេសម្រាប់ព័ត៌មានបន្ថែមបាទព័ត៌មានបន្ថែមបងប្អូនអាចឆាតបាទឆាតសាកសួរបន្ថែមបានអូខេអញ្ចឹង model Hypergo បងប្អូន Hypergo នេះគឺវាពិសេសបាទពិសេសត្រង់ថាយើងមាន GPS សម្រាប់យើងមើលគីឡូបាទហើយ EC receiver អីគឺនៅឈុតជុំគ្នាទាំងហើយនឹងមានកង្ហាបងប្អូនមានកង្ហាស្អម motor បាទកង្ហាស្អម motor ហើយនឹង servo គឺយើងប្រើ servo ខ្សែ3ស្រាប់ខ្សែ servo នេះគឺងាយស្រួលទេពេលបងប្អូនលេងមានបញ្ហាអីបងប្អូនអាចយើងដាក់ដែកបានពេលយើងដូរយើងដាក់ហើយយើងដាក់ទៅដែកបានអូខេងាយស្រួលមែនទែនបាទអូខេគឺឡាននេះគឺនិយាយរួមទៅគឺកន្លែងទូវាគឺលយមែនទែនបងប្អូនបាទគឺលយត្រង់ថាយើងមើលទៅរៀងមាំបាទវាមាំហើយនឹងគ្រឿងខាងក្នុងយើងវាធ្វើដូចជាបូមបងប្អូនបូមបាទបូមប្រភេទបូមអាលុយមីញ៉ូមបូមប្រេងបាទ
bong bồn đang hãy bự pro bông pre cứ lên ở ngay kén bong bồn cứ lên ngay kén thế đang mười tiết bà dương ở dương mới nè cái lấy nè cái lên với ban dương đã móc cái lấy đài sạp hay bóng bong bồn bóng này bóng cứ bóng đài nhưng bong bồn lên ăn nghi khôi thế bong bồn là bươn bên này cứ lên mình nghi khôi trận đó bà mình nghi khôi thế hay ở kêu ấy dương miền bà kêu ấy dương miền tiệt cái này ní ở tôi khói ní bằng phone ai đồ đã con bàn con rột còi nắng bà kia miền free ỏi bằng phone bồn tinh tới ban mà chốt tan đồ hay năng bằng phone trong connect lên lơ tủ sạp ấy cứ dừng connect bàn tiền sang hình tên bằng phone cho trong này ok chẳng video ní trong chạy chuột bàn ta phần nắng ok chẳng sân thơm tha một thay hay năng miền po miền thay cứ nhằm năng update chun tại chun ở kia tiện ở phone ok chẳng ở con mà tại chun là tài cho control KOC bạn